សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការស្ងោរម្រះជាមួយនឹងឆ្អឹងជំនីជ្រូកអញ្ចឹងគ្រឿងផ្សំសំខាន់នោះរួមមានចាយើងមានឆ្អឹងជំនីជ្រូកនេះបងប្អូនហើយនេះគឺផ្លែម្រះចាហើយនេះគឺស្លឹកខ្ទឹមបងប្អូនខ្ញុំមានប៉ុណ្ណេះហើយនេះគឺមើមខ្ទឹមសដែលខ្ញុំចិញ្ច្រាំមកហើយចាហើយនេះគឺម្រេចហើយនិងម្សៅស៊ុបខ្នុរចាហើយនេះគឺស្ករសហើយនេះគឺទឹកត្រីអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំដាក់ឆ្នាំងឲ្យក្តៅហើយបន្ទាប់មកខ្ញុំចាក់ប្រេងអូលីវចូលបងប្អូនប្រើប្រេងឆាក៏បានដែរអញ្ចឹងយើងទុកប្រេងឲ្យក្តៅបន្តិចសិមយើងចាក់មើមខ្ទឹមសដែលយើងចិញ្ច្រាំរួចចូលបែបនេះហើយយើងលីងវាឲ្យឈ្ងុយហើយមានប្រែពណ៌លឿងជាងនេះបងប្អូនសិមយើងចាក់ឆ្អឹងជំនីជ្រូកចូលចាឥឡូវនេះគឺខ្ញុំចាក់ឆ្អឹងជំនីជ្រូកចូលហើយបន្ទាប់មកគឺខ្ញុំច្បល់ឆ្អឹងជំនីនេះជាមួយនឹងមើមខ្ទឹមដែលយើងបានលីងនឹងដើម្បីឲ្យវាចូលជាតិបងប្អូនចាអញ្ចឹងជាបន្តទៀតនេះគឺខ្ញុំនឹងយកគម្របឆ្នាំងមកគ្របបងប្អូនយើងគ្រប2ទៅ3នាទីចាឥឡូវខ្ញុំគ្របហើយយើងទុកប្រហែលជា2ទៅ3នាទីទៅសិមយើងបើកគ្របវិញចាឥឡូវខ្ញុំបើកគ្របហើយឲ្យយើងឆ្អិនបន្តិចបងប្អូនចាអញ្ចឹងជាបន្តទៀតនេះគឺខ្ញុំនឹងរៀបចំដាក់គ្រឿងត្រូវតែម្ដងចាឥឡូវគឺខ្ញុំចាក់ទឹកត្រីចូលទេបងប្អូនទឹកត្រីនេះគឺខ្ញុំប្រើកន្លះស្លាបព្រាបាយចានេះគឺម្សៅស៊ុបខ្នុរហើយនិងម្រេចសម្រាប់ម្សៅស៊ុបខ្នុរហ្នឹងគឺខ្ញុំដាក់កន្លះស្លាបព្រាបាយហើយម្រេចហ្នឹងគឺខ្ញុំដាក់កន្លះស្លាបព្រាបាយដែរហើយសម្រាប់ស្ករសគឺខ្ញុំដាក់1ស្លាបព្រាបាយតែម្ដងចាឥឡូវខ្ញុំកូរច្បល់គ្រឿងក្រៅនឹងឲ្យចូលជាតិគ្នាបន្តិចបងប្អូនចាអញ្ចឹងជាបន្តទៀតនេះគឺខ្ញុំចាក់ទឹកចូលហើយទឹកហ្នឹងយើងចាក់ម្លិចសាច់ចាក់ម្លិចឆ្អឹងជំនីហ្នឹងណាបងប្អូនចាអញ្ចឹងជាបន្តទៀតនេះគឺខ្ញុំនឹងយកគម្របឆ្នាំងមកគ្របដើម្បីរំងាស់វាបងប្អូនចាឥឡូវយើងគ្របមួយសន្ទុះទៅទុករហូតដល់ពុះចាឥឡូវគឺពុះហើយ
ចាឥឡូវជាបន្តទៀតនេះគឺខ្ញុំដាក់ម្រះចូលណាបងប្អូនចាម្រះហ្នឹងគឺយើងបានកាត់ជាដុំៗហើយលាងទឹកស្អាតហើយអញ្ចឹងខ្ញុំដាក់ចូលតែម្ដងចាអញ្ចឹងជាបន្តទៀតនេះគឺខ្ញុំគ្របគម្របឆ្នាំងណាបងប្អូនគ្របបែបនេះគឺខ្ញុំអត់ឲ្យចិត្តទេខ្ញុំគ្របចំហបន្តិចអញ្ចឹងណាចាឥឡូវយើងបើកគ្របវិញពោះវាពុះហើយឆ្អិនហើយបងប្អូនចាអញ្ចឹងជាបន្តទៀតនោះគឺខ្ញុំនឹងកាត់ស្លឹកខ្ទឹមដាក់ចូលជាចុងក្រោយតែម្ដងចាអញ្ចឹងខ្ញុំកាត់ស្លឹកខ្ទឹមដាក់ចូលតែម្ដងបងប្អូនគឺធ្វើបែបនេះហើយតែប៉ុណ្្នឹងឯងបងប្អូនស្ងោរម្រះឆ្អឹងជំនីហើយយើងអាចញ៉ាំបានហើយបន្ទាប់ពីនេះចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែររាល់កំហុសឆ្គងទាំងឡាយអរគុណ